បាទជំរាបសួរពុកម៉ែបងប្អូនវីដេអូមួយនេះគឺសម្រាប់បងប្អូនយើងដែលគាត់ចង់ហាត់រៀនលេងពីងប៉ុងដែលអត់ចេះសោះហ្មងហើយយើងចាប់ផ្ដើមហាត់ពីដំបូងទៅអញ្ចឹងបងប្អូនអាចមើលវីដេអូហ្នឹងរហូតដល់ចប់នឹងហើយលោកគ្រូបង្ហាញពីមូលដ្ឋាននៃការហាត់ពីងប៉ុងចាប់ផ្ដើមពីដំបូងទៅហ្នឹងហើយអញ្ចឹងហ្នឹងហើយយើងចាប់ផ្ដើមដំបូងយើងត្រូវមានរ៉ាកែតនិងពីងប៉ុងហើយនឹងតាបអញ្ចឹងហ្នឹងមានម៉ាស៊ីនឈុតម៉ាស៊ីនអញ្ចឹងឬក៏យើងមានគ្នាលេង2នាក់ក៏បានមូលដ្ឋានយើងហាត់ដំបូងទូទៅចាប់ផ្ដើមហាត់ដំបូងយើងត្រូវដឹងរបៀបកាន់រ៉ាកែតសិនអញ្ចឹងណាអញ្ចឹងអានេះគ្រូកពស់កាន់នេះគឺគេហៅថា second hand grip ជាទូទៅឥឡូវគេប្រើ second hand grip ច្រើនណាហ្នឹងហើយមានគ្នាយើងខ្លះជាពិសេសខាងចិននិងជប៉ុនគេអាចលេងគេហៅ pen hold ពួកនេះ pen hold ប៉ុន្តែថ្ងៃនេះលោកគ្រូនិយាយពីការកាន់រ៉ាកែតសម្រាប់second hand grip ដោយសារនេះយើងប្រើជាទូទៅអញ្ចឹង second hand grip គឺយើងកាន់បែបនេះណាកាន់បែបនេះបាទយើងដាក់រ៉ាកែតយើងចូលមកដាក់ចូលមកចូលប្រឡោះដៃយើងនេះប្រឡោះមេដៃដាក់ចូលមកហើយកាន់ចេះណាអញ្ចឹងដៃមេដៃយើងអាចកាន់ចេះក៏បានកាន់ចេះក៏បានចុចនៅនេះហើយច្អល់ដៃយើងដាក់នៅប្រឆិតចេះអានេះរបៀបកាន់រ៉ាកែតណារបៀបកាន់រ៉ាកែតហ្នឹងហើយពេលដែលធម្មតាយើងហាត់ដំបូងយើងទីមួយយើងចេះកាន់ចេះសិនណាចេះកាន់រ៉ាកែតសិនហើយមួយទៀតចាប់ផ្ដើមទី2គឺយើងចូលមកយើងហាត់ថេះបាល់សិនជាទូទៅថេះបាល់ហ្នឹងហើយថេះបាល់យើងអាចថេះខាងស្ដាំនេះសិនណាថេះបាល់អញ្ចឹងរបៀបថេះបាល់ពេលខ្លះយើងមិនមែនឃើញថេះបាល់អញ្ចឹងយើងមិនមែនចេះតែថេះទេយើងអាចថាយើងរៀនហេតុអីឲ្យថេះបាល់គឺយើងចង់ឲ្យយើងមានអារម្មណ៍ជាមួយបាល់ជាមួយរ៉ាកែតរបស់យើងមានថាយើងចេះប្រើកម្លាំងដៃនិងកម្លាំងបាល់ឲ្យយើងថេះនេះទីថាយើងនៅពេលថេះយើងមិនមែនថេះស្មើយ៉ាងរហូតទេយើងអាចនៅពេលដែលថេះយើងអាចថេះរៀងខ្ពស់វាយវាឡើងលើហើយតម្លាក់វាមកប្រទៀបវិញអាហ្នឹងយើងហាត់ស្មានកម្លាំងបាល់ណាហ្នឹងហើយអញ្ចឹងអានេះថេះយើងអាចថេះសាក់កម្លាំងបាល់ដែលយើងវាយទៅកិច្ចជាមួយរ៉ាកែតយើងណាហ្នឹងហើយអាហ្នឹង feel គេហៅ feel the ball ហ្នឹងហើយអញ្ចឹងយើងអាចថេះខ្ពស់អញ្ចឹងទៅមកទៀបវិញអញ្ចឹងមកហើយវាយឡើងទៅយើងរៀនប្រើកម្លាំងដៃយើងជាមួយបាល់ណាហ្នឹងហើយអាហ្នឹងខាងនេះគេហៅអានេះមិនគេហៅថេះខាងស្ដាំដល់ពេលយើងថេះខាងហ្នឹង start ហើយយើងថេះខាងហ្នឹង start ហើយយើងថេះខាងនេះហ្មងណាអញ្ចឹងយើងដូរមកថេះខាងនេះវិញអានេះហៅថេះខាង back hand មិនយើងថេះមិញខាង forehand ណាហ្នឹងហើយអញ្ចឹងអានេះយើងថេះ back hand ដូចគ្នាអញ្ចឹងណាយើងដាក់ដៃមកយើងថេះអញ្ចឹងថេះហើយយើងអាចវាយវាខ្ពស់ហើយចាប់ដើមវាយទៀបវិញអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងរៀនថេះអញ្ចឹងបាទអូខេថេះអញ្ចឹងអានេះថេះបាល់នេះក៏វាមានចំណុចពិសេសវាដែលយើងអាចរៀនដែរថេះមិញហ្នឹងគេហៅថេះមូលដ្ឋានបំផុតហើយមួយទៀតយើងអាចដល់ពេលដែលថេះហ្នឹងយើងអាចសាក់អានេះយើងត្រូវដាក់រ៉ាកែតស្មើឯងអញ្ចឹងដល់ពេលយើងត្រូវអាហ្នឹង start ហើយយើងអាចដាក់ប្រឆិតមើលវាលោតទៅណាទេដាក់លោតទៅណាអញ្ចឹងលោតចេះហ៎អាហ្នឹងលោតចេះអាហ្នឹងរៀងបាក់តែហើយអ្នកដំបងប្រហែលជាអាចថេះហត់បានទេណាអញ្ចឹងថេះវាមានច្រើនអញ្ចឹងបើ start នៅពេលយើង start ថេះស្ដាំឆ្វេងចេះស្ដាំឆ្វេងហើយយើងអាចថេះស្ដាំ2ឬក៏ឆ្វេង2អញ្ចឹងមកអញ្ចឹងណាស្ដាំឆ្វេងអញ្ចឹងមកត្រឡប់ទៅត្រឡប់មកអញ្ចឹងមកណាត្រឡប់ទៅត្រឡប់មកអញ្ចឹងមូលដ្ឋានដែលយើងហាត់ដំបូងគេបំផុតគឺយើងកាន់រ៉ាកែតឲ្យត្រូវណាកាន់រ៉ាកែតឲ្យត្រូវបន្ទាប់មកយើងរៀនថេះបាល់ឲ្យត្រូវណារៀនថេះបាល់ឲ្យត្រូវហ្នឹងហើយណា
thể ball nhưng hiện từ bốn cứ forehand nè nhưng thể forehand tốt mới thể backhand hỏi và tốt mới tiết nhưng thể backhand forehand chứng là nắng thể ball hỏi thể ball mà ta thể con nắng này dương miên thể cho mùi trang tiệt á dương ai thể mùi trang tiệt thể mùi trang đó thể mùi trang ở chân này dương ai thể forehand anh ấy vừa thể forehand ạ ấy dương ai thể backhand nhé và ở đấy chứng cả thể ba nó viên miên tròn mấy như thể mùi ba mùi là két hai mùi tiết thể mùi chàng hai mùi tiết kể dân ai thể mùi cho người ta floor nhé floor những forehand những thể chơi những ai thể chơi hỏi anh ấy forehand thể backhand đấy cái này ta lọc mau vĩnh chứ anh ấy thể forehand tao về backhand ta lọc mau vĩnh hả đúng rồi hỏi đấy cái này chẳng những ai backhand forehand chẳng á chẳng rõ cả thể mình thay những thể thực tế thể mùi trắng thể mùi floor ấy những ai thể forehand thể backhand rồi thể ta lọc màu chẳng á chẳng anh ấy xem mẹ hát tập bộ game hot cứ dương hiện can là cái ấy thở hai mùi tiết dương thể ball forehand backhand đó nên này chẳng anh ấy chỉ thân nặng tập bộ game hot đại dương hạt ping pong đó xem mẹ này object so mong hai ban bắt to ban tiết dương cho mê hiện tiếp phí ai tha hiện trồng hồ cho chương cái ready position hai năng cho nào vai forehand đó chứ là năng cho mê hiện TP bắt to tiết cụ năng chân video bắt to tiết nếu dưỡng trăm tam đàn video bắt to tiết đó năng này chứ là nít video nắng chọc tập ban năng xem mẹ dương vật hạt ping pong tập bộ kia bằng phật đó năng này dương sống ở con trán bong bóng để bàn mưa video này rồi hồ tàu chọc năng này hay xong tha video này dương ở tom nói cái yêu sport shop này đó năng này và hai riệp trong láng nói anh chị ô thì bỏ thêm đi academy ok này chẳng ở con trán nhưng chụp này là video khỏi tiền đó nghiệp liền